អត់ទេនៅក្មេងៗអញ្ចឹងខ្ញុំអត់ធ្វើរឿងអញ្ចឹងទេបងសុំតែម្ដងហ្នឹងណាបើមិនសង្សារមិនក៏កាន់ដៃកាន់ជើងឲ្យធុងផ្អែមល្ហែមហ្មងហ៎កូនកូនឯងនឹងនៅក្មេងណាកូនគឺវ័យដែលកំពុងតែត្រូវរៀនកាន់តែខ្ពស់គឺកាន់តែល្អមិនទេផឹកទឹកក្តៅទៅច្រើនទៅវាជាអាកូវីដនឹងទៅវាតែអញ្ចឹងឯងមានកូននេះអត់និយាយលេងទេយកចាញ់ទៅកូនចាស់ខែហើយបងឯងសន្យាថាទទួលខុសត្រូវឥឡូវមានហើយបងឯងធ្វើតាមសន្យាបងសន្យាថាទទួលខុសត្រូវមែនតែបងមិនបាននិយាយថាចង់មានកូនជាមួយអូនឯងណាខ្ញុំអត់ដឹងទេបើនឹងចង់ទុកណាក៏ទុកទៅចង់ទទួលខុសត្រូវឯងក៏ទទួលទៅខ្ញុំមានងុនពីរខែម៉ែឯងទៅមានកូនជាមួយណាចាំប្រាប់ម៉ែគេអត់ទទួលខុសត្រូវទេម៉ែម៉ែឲ្យវាមិនយកមុខទុកណាទេពីមុនណាគាត់ដោអ៊ុតកូនគាត់ណាកូនគាត់នេះបកកែនេះជាប់លេខមួយរបស់ខែតែពេលឥឡូវផើមអត់ប្តីមានណាស្នាក់ដូចជ្រាបនាងយូសូគេល្បីតតគ្នាពេញភូមិហ្មងតាំងពីដើមភូមិចុងភូមិគេថាកូននែឯងហ្នឹងផើមអត់មានប្តីមែនអត់នឹងហើយភ្លើតភ្លើងម៉ែឲ្យទៅរៀនមិនទៅរៀនទេលួចទៅមានស្នេហាដល់ទៅពេលជ្រុលខ្លួនអស់ទាំងខ្លួនម៉ែអើខ្មាស់គេអស់មកភូមិមកស្រុកអញ្ចឹងហើយបានសំមុខម៉ែនែឯងអូយភាពយន្តជីវិតរឿងសិស្សពស់ធំមានផ្សាយជូនទស្សនាលើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube សាស្ត្រាហ្វៀម